ចឹងខ្ញុំមានឈាមជ័រជាខ្មែរដែរអាណិតពូជសាសន៍និងប្រជាពលរដ្ឋដែលកំពុងតែមានស្ថានភាពរាប់សិបឆ្នាំអ្វីក៏ខ្ញុំជួយមិនបានធ្វើមិនកើតប៉ុន្តែខ្ញុំផ្ញើជាសំឡេងជាគំនិតដែលបងប្អូនយើងគិតហើយនិយាយមិនរួចចង់ហាក៏ហាមិនកើតម្ល៉េះឲ្យខ្ញុំរត់រាសូមបញ្ចេញជាគំនិតមតិតំណាងឲ្យបងប្អូនប្រជាពលរដ្ឋដែលស្រឡាញ់ជាតិសាសន៍ស្រឡាញ់មាតុប្រទេសពូជសាសន៍ហើយក៏ចង់ឃើញមានការណាវាវត្តដោយសន្តិវិធីដោយគោរពច្បាប់ទម្លាប់កុំអាងអំណាចបុណ្យស័ក្តិអាងយុស័ក្តិអាងបពុះកើតមកជាមនុស្សមានភាសាដូចគ្នារស់នៅហូបបាយ3ពេលដូចគ្នាហូបបាយ3ពេលដូចគ្នាហើយក៏គង់តែថ្ងៃណាមួយកើតចាស់ឈឺស្លាប់ដែលកែប្រែពីធម្មជាតិមិនកើតអញ្ចឹងហើយអស់លោកដែលមានអំណាចដែលមានតួនាទីដែលមានយុស័កយកខួរក្បាលអស់លោកពិចារណាមិនមែនកូនចៅអស់លោកល្អជាងកូនចៅប្រជារាស្ត្រទេមនុស្សដូចតែគ្នាគ្រាន់តែអស់លោកមានសំណាងជាងប្រជារាស្ត្រខ្លះហើយប្រជារាស្ត្រដែលសិទ្ធិសេរីភាពបោះឆ្នោតឲ្យអស់លោកពាក់ឯកសំឋានមានមុខមាត់មានតួនាទីមានយុស័កដើម្បីឲ្យដើម្បីជាសំឡេងដើម្បីជាជំនួយរោគដំណោះដោះស្រាយឲ្យប្រជារាស្ត្រឲ្យរស់នៅមានសេចក្តីសុខណាមិនមែនឲ្យអស់លោកឯងជន់ឈ្លីណាគំនាបគៀបសកត់អាងអំណាចបុណ្យស័ក្តិយុស័កធ្វើបាបណាដែលគ្នាតដៃនិយាយមិនរួចថាមិនកើតអស់លោកឯងចេះខ្មាស់ខ្លួនឯងផងទៅចេះខ្មាស់ខ្លួនឯងផងបង្កើតច្បាប់មកធ្វើស្អីបើមានច្បាប់ហើយយើងពាក់ឯកសន្តានមានមុខតំណែងតួនាទីហើយយើងមិនគោរពច្បាប់នោះតើមានផលប្រយោជន៍អីលោកឯងគិតមើលទាំងអស់គ្នាហើយបងប្អូនពីរនាក់ខ្ញុំគ្មានហ្វេនគ្មានអីទេសូមជួយចែកចាយរំលែករំលែកផងសូមជួយចែកចាយរំលែកផងដើម្បីឲ្យបានដល់អស់លោកមួយចំនួនដែលមានយុស័កនឹងខ្លាចគាត់បានលឺហើយយកខួរមកគិតពិចារណាអនិតដល់ជាតិសាសន៍ដែលមានឈាមជ័រមានដួងព្រលឹងជាតិមានពណ៌សម្បល់មានភាសាដូចគ្នាយកទៅគិតពិចារណានេះជាសំឡេងជាគំនិតមតិដែលប្រជាពលរដ្ឋស្រែកទៅហូយំរាល់ថ្ងៃចង់បានរដ្ឋភិបាលមួយដែលធ្វើការបំរើប្រជារាស្ត្រដោះរត់រណោះដំស្រ័យឲ្យប្រជារាស្ត្រមិនមែនជន់ឈ្លីហើយបាក់ពួកធ្វើខុសហើយគ្រប់ត្រណាវាយប្រហារធ្វើបាបថែមនោះទេម្ល៉េះឲ្យពិចារណាមើលអស់លោកដែលពាក់ឯកសន្តានគ្រប់សន្ទាត់ថ្នាក់ទាំងអស់អានេះខ្ញុំនិយាយតែចំពោះរដ្ឋាភិបាលដែលខលខូចពុករលួយអាវ៉ាសែគ្មានគំនិតគិតជួយដល់ជាតិសាសន៍ហ្នឹងណាហើយទីទៀតខ្ញុំនិយាយដល់អាកន្លែងដែលនៅខេត្តតាកែវដែលចាប់ប្អូនអ្នកសារព័ត៌មានឯករាជ្យឯកជនហៅគ្នាទៅហើយអូសគ្នាចូលក្នុងបន្ទប់ការិយាល័យយកគ្នាទៅវាយខ្នោះយកគ្នាទៅដាក់គុកសួស្តីចរិយាបណ្ឌិតបងអរគុណច្រើនអ្នកស្រីជម្រាបសួរសុខសប្បាយនឹករលឹកខានចេញមកនិយាយយូរដែលសាមានអបတ်វិបត្តិតរខ្លួនចរិយាដឹងហើយដោយសារអ្នកម្ដាយគាត់បានលាចាកលោកនេះ3 4អាទិត្យមកហើយមកដល់ហើយលពលតាំងពីគាត់ឈឺនៅក្នុងពេទ្យរហូតដល់គាត់ចែកឋានឥឡូវគ្មានអ្វីទៀតទេអញ្ចឹងបានចង់ចែករំលែកហ្នឹងហើយឥឡូវក៏មានពេលវេលាក៏ចាប់ផ្ដើមណាចាប់ផ្ដើមចូលមកដើម្បីជួយជាគំនិតជាមតិសម្រាប់ប្រជាពលរដ្ឋដែលហាស្ដីនិយាយមិនរួច It's okay sis មិនអីទេ
អានឹងយើងដឹងហើយយើងកើតចាស់ឈឺស្លាប់ជាការធម្មតាទេគាត់ផុតទុក្ខផុតកម្មផុតជំងឺឈឺនឹងនៅសល់តែយើងដែលរស់នៅយើងខំសាងអំពើល្អធ្វើល្អល្អដាក់គ្នាធ្វើអំពើល្អល្អកុំឲ្យយើងកេងប្រវាញ់មាក់ងាយមើលងាយគ្នាយើងចេះលើកតម្កើងលើកស្ទួយគ្នាអញ្ចឹងបានអាចោលឆ្លៀនពៀនវាមិនហ៊ានធ្វើបាបជាតិសាសន៍យើងតែបើយើងមិនជួយលើកស្ទួយលើកតម្កើងគ្នាទេចេះតែបលិចគ្នាក្តិចគ្នានឹងហើយដែលពួកអាចោលឆ្លៀនពៀនវាបានដៃនោះសប្តាហ៍នេះអាចោលឆ្លៀនពៀនវាធ្វើជារឿងរបស់វាតែយើងដែរដែលជាម្ចាស់យើងត្រូវធ្វើម៉េចយើងឧទាហរណ៍ខ្លះឧទាហរណ៍ចោលវាចង់ចូលមកប្លន់ផ្ទះយើងមកលួចផ្ទះយើងហើយយើងមើលឃើញក្នុងកាមេរ៉ាមើលឃើញរូបភាពហ្នឹងយើងមិនចេញមុខការពារមុននឹងគៀងខលទៅប៉ូលីសប៉ូលីសមិនទាន់មកដល់យើងក៏ចេញខ្លួនមុខមាត់យើងការពារសិនដែរមិនចឹងយើងត្រូវការពារសិនដែរមិនមែនចាំវាចូលលួចមកវាយធ្វើបាបក្រុមគ្រួសារយើងហើយយើងសុខចិត្តឲ្យវាធ្វើទេនៅក្នុងសង្គមយើងមានតុប្រទេសយើងក៏ដូចគ្នាដែរឃើញវាចូលប្លន់ចូលលួច40ឆ្នាំហើយតាម្ល៉េះយើងដែលជាម្ចាស់ភូមិម្ចាស់ប្រទេសម្ចាស់ស្រុកម្ចាស់ទឹកដីបើយើងនៅតែវាយប្រហារជន់ឆ្លីគ្នាក្តិចប្លិចគ្នាមិនជួយការពារគ្នាមិនជួយលើកតម្កើងគ្នាមិនជួយជាកំណត់មតិប្រើកម្លាំងធ្វើការជុំគ្នារកផលនយោបាយណាឬក៏កំណត់ណាមួយដែលអាចជួយបណ្ដោះបណ្ដាឬក៏ជួយដល់សង្គមដល់ជាតិយើងដើម្បីឲ្យបានយល់បានដឹងបើយើងនៅអង្គុយចាំតែក្តិចប្លិចជន់ប្លិចហើយអង្គុយតែខ្លាចខ្លាចយើងគិតមើលមើលតើខ្លាចនឹងយើងបានមកវិញដែរហើយខ្លាចនឹងយើងផុតស្លាប់ដែរជាស្លាប់រួចដែរមកម្នាក់ម្នាក់ខ្លាចជាស្លាប់រួចអានឹងចេះខ្លាចទៅមុននឹងក្រោយតើ Hello sister សួស្តី Lisa បាទសុខសប្បាយហើយក៏សូមអធិស្ឋានបងប្អូនប្រិយមិត្តបងប្អូនឬក៏អ៊ំពូមីងក្មួយប្រុសក្មួយស្រីដែលចូលមកក្នុង live ហើយបើខ្ញុំមិនបានមើលហៅឈ្មោះក៏សូមអធិស្ឋានណាព្រោះអីពេលខ្លះខ្ញុំពុកនិយាយឥឡូវបើកឡានទៀតនៅ traffic បើកយឺតៗនេះ traffic មកស្បាត់ហើយមើលផ្លូវបាទសូមអធិស្ឋានក៏ខ្ញុំបានជម្រាបសួរពីដើមឃ្លីបហើយចាំចុងក្រោយក៏ខ្ញុំជម្រាបសួរថែមទៀតហ្នឹងហើយខ្ញុំមិនចង់បានមុខមាត់ល្បីល្បាញទេគ្រាន់ខ្ញុំនិយាយទៅជួយចែករំលែកឃ្លីបខ្ញុំនឹងផងទៅដើម្បីឲ្យបានលឺដល់ប្រជារាស្ត្រហើយក៏បានលឺដល់ព្រោះអីក្នុងនេះវា public ខ្ញុំដាក់ public ទេដើម្បីឲ្យលឺដល់រដ្ឋាភិបាលស្រុកខ្មែរអញ្ចឹងទៅឬក៏ជនអកតេមួយចំនួនធំក្បត់នឹងសតិបញ្ញៈណានិយាយមិនដឹងខុសត្រូវខ្ញុំមិនវាយប្រហារទេខ្មែរដូចគ្នាខ្ញុំដាច់ខាតប៉ុន្តែខ្ញុំនិយាយចំពោះបុគ្គលមនុស្សដែលនិយាយខុសមនុស្សដែលឃើញសថាខ្មៅខ្មៅថាសមិនហ៊ាននិយាយការពិតមិនហ៊ាននិយាយយុត្តិធម៌ណាមនុស្សដែលគ្មានសិលធម៌ចំពោះជាតិសាសន៍ខ្លួនឯងឲ្យសាសន៍ដតីមាក់ងាយមើលងាយគ្រប់ណាសន្ទប់ថ្នាក់ទាំងអស់យើងពិចារណាមើលមើលយើងបានមករស់នៅទឹកដីដែលមានសេរីភាពឆ្លាញ់ប្រជារាស្ត្រមានការងារធ្វើមានផ្ទះសំបានការរស់នៅណាមកហូបហូបចុកស្អាតបរិបូរណាឆ្នាំសកូវពេតគ្រប់បែបយ៉ាងទាំងអស់យើងពិចារណាមើលយើងស្រុកស្រួលហើយទោះសម្ងៃនេះហើយមើលមើលដូចលីសាដូចបាត់ដបងយើងអាយុសវ័យជាង50អស់ហើយ50 plus អញ្ចឹងប៉ុន្តែមើលរូបភាពយើងមើលនៅតែស្រស់ញញឹមស្អាតបាតមានកម្លាំងមាំមួនព្រោះអីព្រោះយើងរស់នៅប្រទេសមួយដែលថែរក្សាប្រជារាស្ត្រមិនចឹងនៅប្រទេសមួយដែលគោរពសិទ្ធិសេរីភាពរបស់ពលរដ្ឋណាពលរដ្ឋខ្វះខាតគេជំនួយចិញ្ចឹមថែរក្សាពលរដ្ឋណាដែលមានកម្លាំងកម្លាំងធ្វើការជួយបងពុនដល់រដ្ឋរដ្ឋយកអលុយកាត់ពីយើងដើម្បីជួយអ្នកទុនខ្សោយចាស់ចរាក្មេងកំព្រាជនពិការណាឃើញទេធ្វើឲ្យសេដ្ឋកិច្ចគេដើរមួយថ្ងៃទៅមួយថ្ងៃប៉ុន្តែគេមានច្បាប់រដ្ឋធម្មនុញ្ញរបស់គេដែលយើងត្រូវតែគោរពតាមធ្វើតាមមិនមែនប្រទេសសេរីយកអត់គោរពច្បាប់ទេណាសេរីមែនតែនៅក្នុងច្បាប់មានសេរីដូចស្រុកខ្មែរប្រទេសសេរីស្រុកខ្មែរអញ្ចឹងស្រុកខ្មែរប្រទេសសេរីមែនសេរីគ្មានច្បាប់ណាអាចការពារគ្មានណាគោរពទេប្រទេសខ្មែរនោះមកហៅសេរីពិតប្រាកដសេរីដល់ថ្នាក់គាត់តែនិយាយបន្តិចទៅយកដាក់គុក
គ្រាន់តែអ្នកកសែតនឹងចាប់គ្នាវាយខ្នោសនិយាយដើម្បីជួយប្រជារាស្ត្រដើម្បីឲ្យរដ្ឋាភិបាលនឹងបានដឹងឮថាប្រជារាស្ត្រវេទនាក្រីក្រពិបាកដោយសារជនខិលខូចណាធ្វើទុកបុកម្នេញប្លន់ដីប្លន់លុយបោកប្រាស់ប្រជារាស្ត្រដែលគ្នាក្រីក្រហើយល្ងងអត់ដែលបានចូលរៀនសូត្រឃើញទេហើយពួកនឹងពួកគាត់ខំប្រឹងនឹងដើម្បីឲ្យរដ្ឋាភិបាលបានដឹងឮខ្លាចលោរដ្ឋាភិបាលជន់ខ្ពស់នោះគាត់ឆ្លាញ់ដល់ប្រជារាស្ត្រគិតគូដល់រាស្ត្រជួយដល់រាស្ត្រមិនអញ្ចឹងមានអីចាប់ពួកគាត់វាយខ្នោសដាក់គុកឲ្យប្រពន្ធកូនក្រុមគ្រួសារគេប្រាត់ប្រាសគ្នាយំទៅហឹងអើងកងហើយសបាយស្អីសេរីភាពស្អីកន្លែងហ្នឹងបើថាគ្នាទៅលួចឆក់ប្លន់អីទៅធ្វើបំពានច្បាប់អីទៅអាខ្លះក៏តែគ្នាបញ្ចេញមតិក៏ថាគ្នានឹងខុសចាប់ដាក់គុក2 3ឆ្នាំអញ្ចឹងទៅថាគ្នានឹងញុះញង់ហ៎ញុះញង់ស្អីគ្នាមានសិទ្ធិនិយាយតាគ្មានណាគ្រាន់តែនិយាយជាប់គុកហ៎ដូចលោកខ្ញុំមិនមែនអ្នកនយោបាយទេខ្ញុំនិយាយត្រង់ខ្ញុំនិយាយហើយខ្ញុំមិនមែនអ្នកនយោបាយទេខ្ញុំអត់មែនអ្នកនយោបាយទេខ្ញុំ represent ណាខ្ញុំគ្រប់គ្រងអង្គើយុទ្ធធរទៀងត្រង់ត្រឹមត្រូវមានសិលធម៌មានវប្បធម៌សុជីវធម៌រវាងជាតិសាសន៍ខ្លួនឯងណាឃើញខុសថាខុសឃើញត្រូវថាត្រូវឃើញខ្មៅថាខ្មៅឃើញសថាសមិនមែនឃើញល្អថាអាក្រក់អាក្រក់ថាល្អមិនមែនឆ្វេងឆ្វាចណាបំវល់ខួរក្បាលដូចកន្តេះឡងតាមតែខ្លួនដោយសារខ្លួនមានអំណាចបុណ្យស័ក្តិយុសៈកំរាមកំហែងគេឲ្យធ្វើតាមនោះឯងអានឹងគឺអយុត្តិធម៌គឺមនុស្សដែលខ្វះសិលធម៌គឺមេដឹកនាំខ្វះវិន័យសកាយល់ទេមនុស្សយើងដូចខ្ញុំនិយាយពីមុនដែរម្ដងទៀតម្ដងទៀតបាយ3ពេលណារស់ដើម្បីស្លាប់ស្លាប់ហើយរស់មកវិញអ្នកផ្សេងរស់មកវិញយើងគិតមើលមាននរណាមួយអមតៈដល់100ឆ្នាំហើយចាស់សក់ដោយពោះអត់មានផងទេអត់ដែលឃើញទេយើងគិតមើលមើលហេតុអីយើងចាំបាច់បំផ្លិតបំផ្លាញហេតុអីក៏យើងចាំបាច់ធ្វើបាបគេគេជាមនុស្សអាមកឈាមក្រហមដូចយើងគេមានកូនមានចៅមានឪពុកមានម្ដាយមានយាយមានតាមានដូនមានតារបស់គេដែរហេតុអីយើងចេះស្រឡាញ់ក្រុមគ្រួសារយើងថ្នាក់ថ្នមកូនចៅយើងប្រពន្ធកូនយើងឪពុកម្ដាយយើងតែហេតុអីគេមិនអាចធ្វើបានយើងគិតមើលមើលការប្រឆាំងជាការធម្មតាទេព្រោះប្រទេសមួយណាអ្នកណាអាចមានចំណេះវិជ្ជាមានការគ្រប់គ្រងពីវិជ្ជានារីណាគឺនយោបាយប្រឆាំងគឺអត់មានខុសទេហើយអ្នកណាជាប់ក៏យើងធ្វើការវិញទៅយើងក៏គំរាមកំហែងបើគេចង់បើកគណៈបកឲ្យមានប្រជាពលរដ្ឋគ្រប់គ្រងឲ្យគេបើកទៅបើយើងតាំងខ្លួនយើងថាយើងខ្លាំងថាយើងនឹងប្រកែដឹកនាំថាយើងនឹងមានអំណោយផលយើងក៏លេងផ្លូវល្ងឹតផ្លូវច្បាប់ផ្លូវអបាយចមុខមើលក៏លេងអញ្ចឹងមើលយើងមនុស្សដូចគ្នាជាតិសាសន៍ដូចគ្នាខ្ញុំនិយាយតាំងពីដើមមកខ្ញុំមិនមានខុសខ្លះត្រូវខ្លះខ្ញុំនិយាយមិនបាន perfect មិនបានត្រូវល្អទាំងអស់ទេស្រុកខ្មែរកុំនេះហើយហ្នឹងបើមិនកុំនេះយើងមានសិទ្ធិប្រជាពលរដ្ឋមានសិទ្ធិសេរីភាពនិយាយអាកុំនេះគឺវាត្រូវហើយវាផ្ដាច់ការយើងនិយាយមិនបានគ្រាន់តែគ្នាយកទៅថតអ្នកផ្សារព័ត៌មានទៅថតដើម្បីឲ្យរដ្ឋភិបាលដឹងពីទុកសោករបស់ប្រជារាស្ត្រចាប់គ្នាដាក់គុកដែរបើយើងមិនមែនប៉ះពួកវាយើងជាប់គុកយើងត្រូវគេវាយធ្វើបាបត្រូវឡានបុកត្រូវចោលឆក់ប្លន់ឃើញទេអានឹងឬដែលដឹកនាំសន្តិភាពសន្តិភាពតែអ្នកចោះចូលហ្នឹងយើងត្រូវប្រទេសមួយត្រូវមានអ្នកខ្វែងគំនិតដើម្បីឲ្យមានការលូតលាស់រីកចម្រើនដូចទឹកដីអាមេរិកនេះចឹងឥឡូវយើងមិនបាច់ឧទាហរណ៍មកអាមេរិកទេឧទាហរណ៍តែទៅប្រទេសសៀមមកសូម្បីប្រទេសយួនប្រទេសចិនដែលវាជាកុម្មុយនីសក៏វានៅតែផ្លាស់ប្ដូររដ្ឋាភិបាលរបស់វាដែរអូប្រទេសសៀមក៏វានៅផ្លាស់ប្ដូរដែរឃើញទេហើយយើងប្ដូរមែនប្ដូរពីឪពុកមកកូនប្ដូរមែនហើយបកូននឹងឈរឈ្មោះតំណាងហើយ
ប្រជាពលរដ្ឋបោះឆ្នោតសុបាយទាំងសុបាយចិត្តវាមានគណៈបកប្រជាជនរាប់លានអ្នកបោះឆ្នោតដែរតែក៏មានអ្នកប្រឆាំងរាប់លានអ្នកដែរស្រុកខ្មែរមានប្រហែល16លានណាចឹងចៅគណៈបកប្រជាជនមាន3លាន4លានចុះអ្នកប្រឆាំងអ្នកប្រឆាំងគណៈបកប្រជាជនមិនក៏មាន10លានដែរអើបើថាចង់បានអំណាចអពុកបកលម្ដងឲ្យដឹកនាំហើយយើងដឹកនាំឲ្យបានត្រឹមត្រូវទៅយើងអ្នកមានចំណេះចេះដឹងបានរៀនបានសូត្រខ្ពង់ខ្ពស់រៀននៅបរទេសក្រៅប្រទេសយើងយល់ដឹងហើយពីសេនានយោខាងលទ្ធិប្រជាធិបតេយ្យយ៉ាងម៉េចយើងមានចំណេះចេះដឹងដែរណាយើងកុំធ្វើបាបប្រជារាស្ត្រយើងទៅកុំធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ដែលអ្នកអវិជ្ជាអកម្មិតរៀនសូត្រមិនបានខ្ពង់ខ្ពស់ដូចយើងយើងបែងចែកអញ្ចឹងទៅយើងអណិតអាសូរណែនាំគាត់ទៅបញ្យលប្រាប់គាត់ទៅហេតុអីក៏យើងម្នាក់ម្នាក់ជន់ឈ្លីចិត្តសាសខ្លួនឯងឲ្យគ្នាទុកសោកមិនទុកសោកតែអ្នកខ្លួនឯងចាប់ឯងប្រពន្ធកូនក្រុមគ្រួសារម៉ែឪអត់ដូចអាប្អូនមួយនោះអាប្អូនមួយដែលថាគណៈបព្វជិជនបើជាប់ឆ្នោតហើយសូមមើលយួនដែលចូលក្នុងទឹកដីខ្មែរឲ្យបានច្រើនចាប់គ្នាដាក់គុកណាចាប់គ្នាដាក់គុកហើយម្ដាយអាយុ100ឆ្នាំហើយឥឡូវបាត់ស្មោលឈើងក្រុមគ្រួសារហ្នឹងមិនដឹងយកគាត់ទៅណាមិនដឹងយកគ្នាដាក់គុកកន្លែងណាធ្វើបាបគ្នាយ៉ាងម៉េចអីយ៉ាងម៉េចទេបាទមនុស្សខុសច្បាប់ច្បាប់ដូចចោលឆក់ប្លន់ធ្វើអំពើមិនគប់បីគ្រឿងញៀនលក់អាភៀនលក់កញ្ឆាឬក៏ប្លន់លួចធ្វើអំពើខុសខើអាហ្នឹងយើងវាត្រូវចាប់ដាក់គុកចាប់អីធ្វើតាមវិធានការរបស់ច្បាប់ទៅអានេះគ្រាន់តែនិយាយក៏ជាប់គុកក៏បំបាត់មាត់គ្នាដែរឯណាទៅសិទ្ធិសេរីភាពរបស់មនុស្សហើយដល់ពេលមនុស្សដល់ពេលអញ្ចឹងពេកទៅកើតជាមនុស្សកំសាកញីអស់ហើយមានអីទៀតចឹងហើយបានជន់បរទេសវាឆ្លៀនពៀនតាមសេរីនឹងដោយសារតែយើងកំសាកញីដោយសារគេដឹងចំណុចខ្សោយរបស់យើងគេដឹងតែខ្មែរមួយចំនួនដែលឆ្លាញ់យុសស័កដែលមានបុណ្យស័ករាល់ថ្ងៃហ្នឹងវាឆ្លាញ់អំណាចឆ្លាញ់អំណាចឆ្លាញ់យុសស័កទ្រព្យសម្បត្តិមិនឲ្យគេដឹងចំណុចខ្សោយគេបោះដូចឆ្កែយើងបោះឆ្អឹងស្ទែកឲ្យស៊ីម្ដុំយើងទៅដើម្បីកុំឲ្យខំគេឃើញទេបាទខ្លះបោះស្ទែកឲ្យទៅវាមិនស៊ីវារត់ទៅខំអយកផ្លាស្ទិកភ្លើងមកឆក់គ្នាដើម្បីចាប់យកទៅញាត់ក្នុងទ្រូងដែរអានឹងយើងពិចារណាមើលកន្លែងណាទៅដែលយើងយកចំណេះវិជ្ជាយកមកដឹកនាំប្រជារាស្ត្រដឹកនាំប្រទេសហ៎យើងយកតែអំនួតហ្នឹងយកតែបកពួកហ្នឹងយកតែកំដាប់ដៃដែកហ្នឹងអត់មានយកកំណត់វិជ្ជាដែលរៀនចេះដឹងយកមកដឹកនាំប្រទេសជាតិផងហ្នឹងយកមកណែនាំគ្នាយកមកដឹកនាំសង្គមផងហ្នឹងតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមថ្នាក់ក្រោមរហូតដល់អត់ថ្នាក់ចេះតែប៉ុណ្ណឹងណាហើយបើអបប្រឆាំងមួយទៀតចេះតែជេរមរាយគ្នាចេះតែជេរមរាយហើយភាសាដូចគ្នាសោះចេះតែជេរបចោលជេរមរាយទោះអ្នកណានិយាយអីអាហ្នឹងគឺសិទ្ធិសេរីភាពយើងមានពាក្យផ្អែមល្ហែមនិយាយតើពាក្យខ្មែរព្រោះហើយក៏មានអាក្រក់ច្រើនដែរក៏អាក្រក់ដែរប៉ុន្តែយើងការយើងជាចាស់ជាទុំយើងយល់ដឹងយើងថាយើងអ្នកវិភាគយើងអ្នកនយោបាយយើងគួរតែយកពាក្យពេចន៍ណាដែលពាក្យពេចន៍ដែលខ្លឹមសារពីរោះហើយនិយាយទៅស្ដាប់បានយកមកដើម្បីនិយាយណាណែនាំឬក៏ប្រាប់អាខ្លៅជេរគ្នាយកពងហើយអ្នកគ្រប់គ្រងនោះអត់មានបើកវិញ្ញាណមើលឬក៏គំនិតគិតមើលទេជេរម៉ែគ្នាម៉ែគេម៉ែយើងតាគេតាយើងហ៎អាខ្លាចជេរតើងាប់ប្តីងាប់កូនអាខ្លាំងជេរតើតាធ្លាក់ខ្លួនឈឺអានឹងឲ្យបាបកម្មយើងគិតមើលមកបាបកម្មមកឡើយបើយើងអាចផ្លាស់ប្ដូរកែប្រែបានដើម្បីជាតិសាសន៍យើងបង្រួមបើយើងមិនបង្រួមទេយើងទៅឈ្នះគេយ៉ាងម៉េចយើងទៅតវ៉ាជាមួយគេយ៉ាងម៉េចយើងនិយាយតាមតែគ្នាធ្វើតាមតែគ្នាហ្នឹងហើយយើងឲ្យមានគណៈបកប្រឆាំងចឹងទៅប្រឆាំងក្នុងច្បាប់ក្នុងប្រទេសយើងដែលមានលទ្ធិប្រជាធិបតេយ្យដូចយើងថាចឹងហើយសន្តិភាពវាសន្តិភាពឯតើគ្មានអ្នកណាមកច្បាំងជាមួយព្រោះយើងមានកំភ្លើងមានអរុទ្ធក្រោះមាននីវៀច្បាំងគ្រប់បែបយ៉ាងទាំងអស់បករបស់យើងតែមួយហ្នឹងហើយហ្នឹង
ยังมีกรุบซับมีตังไปอาเซนาเนี่ยไออาเซนาไอไออู้มีตังไปอาปุอามุเปะมุไอไอนี่สอนแต่เพียบเกนังปลโลกโกสอนแต่เพียบก็ไปไอเกนังมีกรุบซับดังอ้อคณะปัตประชาชนให้ตะคลายไอปวดเนี่ยนี่ยัยนี่นังเหม็นเคลียร์ยุ่งยงนะเคลียร์กรอนยัยธรรมดาค่ะประชังจะเลิกโยมันยัยจับนัดจะบอกคณะปัตประชาชนคณะปัตได้ยังประชังนั่งเตอร์โอเคบ้านนั้นเจ็บประชาชนมันคอนโทรลเต้อันนั้นชื่อมันคอนโทรลเต้เนี่ยเจ็บประชาชนไอ้นั่งทุกข์เข้าปัญหาก็ได้ก็มันเต้าเจ็บมาร้ายเจ็บมา